ជាជាវត្តរបស់ខ្ញុំជាធម្មតាវិទ្យុគិនតៃមានចម្រើសមានចម្រើសច្រើនល្អជាងມັນមានចម្រើសពីមុនមានវិស័យមូលបាត់អតិជនមានចម្រើសតែមួយទេចង់បានសាច់ប្រាក់ទំនេរកាត់ឡើងពីការទុកសាច់ប្រាក់ដោយមិនចាំបាច់ធ្វើអីគឺយើងយកទៅដាក់នៅធនាគារបាទហើយយើងប្រាប់វាថាដាក់ deposit ដាក់ deposit ឬក៏ដាក់ fit ទៅរយៈពេលមួយខែបានការប្រាក់ប៉ុណ្ណាបណ្ណាហើយបងពុនប៉ុណ្ណាភាគរយបាទនេះជាចំណុចទី1 ប៉ុន្តែវិស័យមរតបានកាលឡើងឲ្យផ្ដាល់ចម្រឹសមួយទៀតហើយឲ្យអ្នកវិនិច្ឆ័យធ្វើការថ្លឹងដល់ខ្លួនឯងយើងអាចបន្តនៅការដាក់សាច់ប្រាក់ដើម្បីធ្វើបានការប្រាក់ពីប្រព័ន្ធធនាគារឲ្យបងពុនតាអវ័យដែលច្បាស់បានកំណត់អ្នកវិនិច្ឆ័យក៏អាចចម្រឹសមួយទៀតដែរថាបើសិនជាខ្ញុំយកសាច់ប្រាក់បោដគ្នានោះមកយកវិនិច្ឆ័យលើពីហ៊ុនតែតើខ្ញុំនឹងកំណើនបានប្រមាណនៅក្នុងមួយឆ្នាំហើយថ្លឹងទេ អញ្ចឹងมันអាចយកធម្មតិរបស់ខ្ញុំទៅកសោបទៅលើអ្នកដានវត្តចេះស្ដាយអាស្រ័យទៅលើថាតើចំណុចចិត្តរបស់វិញ្ញូកិនចូលចិត្តនៅហានិភ័យបែបណាទៅទីផ្សារហានិភ័យទៀបដែលមិនមានបញ្ហាទាំងអស់តាមរយៈការទម្លាក់សាច់ប្រាក់ទៅក្នុងប៉ុនតនិកគ្រាហើយរងចាំមួយឆ្នាំក្រោយបានការប្រាក់ត្រឡប់មកវិញឬក៏យើងរឹសយកនៅហានិភ័យមួយដែលធ្វើការថ្លឹងថ្លែងគិតខ្លួនឯងអំពីការឡើងចុះនៃតម្លៃប្រចាំថ្ងៃ ឬក៏យើងយកនៅហានិភ័យ1ដែលផ្សារភ្ជាប់ជាមួយនឹងក្រុមហ៊ុនរົບទៅទៅទៀតចាំមកឲ្យទីហោមួយបាទភាគហ៊ុនរបស់កំពង់ផែស្វាយយ៉ាត់ក្រុងសៃអនុដែលចាប់ផ្ដើមដំបូងកម្រិតត្រឹម1ដុល្លារផៃជាបំដុំ74,000រៀលហើយដល់ក្នុងពេលសប្ដាហ៍ឡើងលើស70ដល់20,000រៀលក្នុងពេលសប្ដាហ៍អញ្ចឹងមានន័យថាម៉េចពេលតែគាត់បោះផ្សាយទៅវិញ1ដុល្លារហើយតម្លៃឡើងដល់75ដុល្លារអញ្ចឹងវាឡើងប្រមាណដងវាឡើង4ដងទៅ5ដងក្នុងរយៈពេល 6ឆ្នាំតាភាគរយដែលយើងដាក់នៅក្នុងប្រព័ន្ធធនធានាគាដែលយើងទូបានការប្រាក់មានការកើនឡើងដូចគ្នាឬមួយក៏វា stable អញ្ចឹងអ្នកដែលចូលចិត្តទៅហើយជំរឹះអត់មានហានិភ័យធនធានាលំនឹងគេអាចរើតាមរយៈការដកសាច់ប្រាក់នៅធនធានាប៉ុន្តែបើអ្នកចូលចិត្តហានិភ័យប៉ុន្តែអាចទទួលផលច្រើនដែរតាមកាសកើនឡើងទឹកតម្លៃហ៊ុនតាមរយៈការកើនឡើងទាំងអវ័យដែលក្រុមហ៊ុនរកទូទៀតបានហើយយកមកចែកទៅវិញ ដែលនោះគាត់នឹងធ្វើការវិញ្ញោគទៅលើពីហ៊ុនអញ្ចឹងអ្វីដែលយើងខ្ញុំធ្វើរាល់ថ្ងៃមិនមែនទៅថាថាចាប់បង្ខំឬក៏ទៅប្រៀថាអានេះល្អអានេះអត់ទេយើងគ្រាន់តែទៅបញ្យលថាតើការវិញ្ញោគនៅក្នុងទីផ្សារមូលបាត់គឺជាអ្វីការវិញ្ញោគនៅក្នុងទីផ្សារមូលបាត់មានហានិភ័យអីខ្លះការទីផ្សារការវិញ្ញោគក្នុងទីផ្សារមូលបាត់ផ្ទុយត្បិតតែមានអ្វីប៉ុន្តែទទួលបាននឹងការការពារដូចនេះខ្លះហើយការវិញ្ញោគនេះវាបានផលប្រយោជន៍អ្វីខ្លះ អ្នកប្រកាសជ្រើសជូនតំណអ្នកវិនិយោគយើងនិយាយប្រហែលអ្នកវិនិយោគថាអានេះល្អអានេះវាល្អហើយមកខ្ញុំយកជ្រើសកដាលមួយដែលមានអតិជនភាគច្រើនគាត់ក៏គំងធ្វើគាត់ធ្វើទាំងពីរភាសាអ្នកសេដ្ឋកិច្ចគេហៅថាធ្វើពិបត្តិកម្មនៃការវិនិយោគគេហៅដែរវិនិយោគតែនៅមួយកន្លែងបើសាច់ប្រាក់មាន100រំលែកអង្គនជាទូទុយអា20នេះខ្ញុំដាក់ទៅខាងនេះអា20នេះខ្ញុំដាក់ទៅខាងនេះអា20នេះខ្ញុំទុកមកខាងនេះ បាទកាលណាយើងធ្វើពិបត្តិកម្មវិញ្ញោគមានន័យថាម៉េចមានន័យថាយើងបានរៀបចំនៅយន្តការការពៀខ្លួនឯងថាបើមួយមានបញ្ហាខ្ញុំទៅសុំវិធបាទតាមដោយវិសាខ្មែរថាគេមិនដែលដាក់ត្រីនៅក្នុងកត្រដូចគ្នាពួកบ่មានមួយខូចចុះខូចទាំងអស់បាទបាទអញ្ចឹងហើយខ្ញុំគិតថាជំរឿដែលល្អបំផុតគឺពយុលវិញ្ញោគគិនឲ្យយុលអំពីអត្តន័យនៃការវិញ្ញោគយន្តការនៃការវិញ្ញោគផលប្រយោជន៍កើតจริงពីការវិញ្ញោគជំរឿគឺជារបបតិចជាន់